ស្ត្រីមានផ្ទះមួយក្រុមស្ថិតនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងមានសមត្ថភាពច្នៃសតូបចេកដែលមាននៅជុំវិញផ្ទះផលិតជាកាបូបនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងទៀតជាច្រើនមុខភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកស្រីឆាតសុកខឿមអាយុ37ឆ្នាំជាម្ចាស់សិប្បកម្មអនុសាសន៍តម្បាញចេកខ្មែរបានប្រាប់កម្ពុជាថ្មីថាសិប្បកម្មតម្បាញរបស់លោកស្រីបានចាប់ផ្ដើមឡើងតាំងពីឆ្នាំ2021មកម្ល៉េះអ្វីដែលធ្វើឲ្យលោកស្រីមានគំនិតយកសន្ទូបចេកមកច្នៃជាផលិតផលកាបូបនិងសម្ភារៈប្រើប្រាស់ផ្សេងៗទៀតមានដូចជាមួកកន្ត្រកនិងខ្សែសម្រាប់យួរកែវកាហ្វេដែលសត់សង់តែផលិតចេញពីសន្ទូបចេកនេះដោយសារតែដំបងឡើយក្រុមគ្រួសាររបស់លោកស្រីបានសាក់លបងកែច្នៃសតូបចេកដែលមាននៅតាមចំការក្រោយផ្ទះចេញជាកាបូបដាក់លក់តាមអនឡាញហើយទទួលបានការគាំទ្រពីសំណាក់ប្រជាជនខ្មែរទើបលោកស្រីបានបង្កើតសិប្បកម្មលក្ខណៈគ្រួសារនេះឡើងមកជាគ្រូបង្រៀនកម្រិតវិទ្យាល័យផ្នែកអក្សរសាស្ត្រខ្មែរនៅខេត្តបាត់ដំបងលោកស្រីឆាតសុខឿបលេបពេលទំនេរពីការងារបង្រៀនសិស្សមកជួយស្ត្រីក្នុងសហគមន៍ប្រមាណជាង10នាក់ឲ្យចេះជំនាញកែច្នៃកាបូបមួកនិងកន្ត្រកយួរដៃដើម្បីឲ្យស្ត្រីទាំងនោះអាចស្វែងរកប្រាក់ចំណូលសម្រាប់គ្រួសារគ្រួសារដោយពុំចាំបាច់ទៅធ្វើការឆ្ងាយពីផ្ទះរបស់ពួកគាត់លោកស្រីឆាតសុខឃឿបបានបន្ថែមទៀតថាសម្រាប់សិប្បកម្មផលិតកាបូបពីសតូបចេកនាពេលបច្ចុប្បន្ននេះកំពុងមានទីផ្សារខ្លាំងគួរសមពីសំណាក់ប្រជាជនខ្មែរនៅក្នុងប្រទេសពិសេសនៅតាមរាជធានីភ្នំពេញសៀមរាបនិងបណ្ដាខេត្តមួយចំនួនទៀតដែលតែងតែបានជួយទិញតាមរយៈ page Facebook របស់សិប្បកម្មផ្ទាល់លោកស្រីបានប្រាប់ឲ្យដឹងទៀតថាក្រៅពីអតិថិជនក្នុងស្រុកដែលបានជួយទិញផលិតផលសិប្បកម្មរបស់លោកស្រីក្នុងនោះក៏មានភ្ញៀវទេសចរបរទេសដែលបានមកទស្សនាខេត្តសៀមរាបបានជួយទិញនិងគាំទ្រស្នាដៃសិប្បកម្មតម្បាញរបស់លោកស្រីយ៉ាងច្រើនផងដែរលោកស្រីឆាតសុខឃឿមបានបញ្ជាក់ទៀតដែរថាសម្រាប់តម្លៃកាបូបមួយមានតម្លៃចាប់ពី 20,000 រៀលតែប្រសិនបើមានការកម្មង់ពីអតិថិជនតាក់ទងទៅនឹងការរចនាម៉ូដនិងទំហំបន្ថែមអាចមានតម្លៃទៅដល់ $15 ទៅ $20សម្រាប់កាបូបមួយផងដែរ